Do you know what time is it ណា Jessica គឺសួរថា Do you know what time is it Do you know what time is it Jessica សួរចាញ់ថាបងឯងដឹងអត់ថាឥឡូវនេះម៉ោងប៉ុន្មានឥឡូវនេះម៉ោងប៉ុន្មានបានដាក់នាការជាមួយមកជាមួយ Do you know what time is it តើបងឯងដឹងទេថាឥឡូវនេះម៉ោងប៉ុន្មានហើយបានចាញ់និយាយថា Sure it's 5 Sure it's 5អូប្រកាសណាឥឡូវនេះម៉ោង5ហើយ It's 5ឥឡូវនេះម៉ោង5ហើយ How long have you been here ណា How long have you been here តើអ្នកមកនៅទីនេះនឹងអស់រយៈពេលយូរប៉ុណ្ណាហើយ How long have you been here តើអ្នកមកនៅទីនេះនឹងអស់រយៈពេលយូរប៉ុណ្ណាហើយអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុង clip video នេះខ្ញុំយកអំពី clear ក្នុងការសន្ទនាជាភាសាអង់គ្លេសដែលនិយាយពាក្យពាន់ជាមួយនឹងការសន្ទនាបែបសួររកទីតាំងឧបមាថា Do you speak English តើអ្នកចេះភាសាអង់គ្លេសទេ B ថា little ចេះនិយាយតិចតួចបាទអូខេតោះបងប្អូនចូលមកមើល clear តែម្ដងបាទអញ្ចឹងក្នុង clip នេះខ្ញុំឧទ្ទេសនាមឈ្មោះ James ហើយនៅឈ្មោះ Lisa អញ្ចឹង James គេសួរ Lisa James គេសួរស្ដីគេជា greeting សួរទៅ Lisa ថា hello ប្រែថាសួស្ដីហើយបាន Lisa គេតបវិញថា hi សួស្ដីបាទឬក៏ជំរាបសួរបាន James គេថា how are you ណា how are you how are you នឹងប្រែថាតើអ្នកសុខសប្បាយចិត្តទេ clear នេះគឺបងប្អូនអ្នកចាប់ផ្ដើមរៀនអង់គ្លេសដំបូងឬក៏អ្នកខ្លះអត់ទាន់បានផ្ដើមរៀនក៏ឮពាក្យហ្នឹងក៏ដឹងថាជាប្រយោគមួយដែលគេសួរអំពីអីដែរណា how are you តើអ្នកសុខសប្បាយចិត្តទេបាន Lisa គេថា I'm good ណាខ្ញុំសុខសប្បាយជាទេណា I'm good ខ្ញុំសុខសប្បាយជាទេ How are you ចុះលោកសុខសប្បាយជាទេ How are you ចុះលោកសុខសប្បាយជាទេបាន James គេថា good ណាខ្ញុំសុខសប្បាយធម្មតា Do you speak English តើអ្នកចេះនិយាយភាសាអង់គ្លេសទេ Do you speak English តើអ្នកចេះនិយាយភាសាអង់គ្លេសទេបាន Lisa គេដាក់ថា a little បាទចេះនិយាយតិចតួច a little ចេះនិយាយតិចតួចAre you Cambodian ណា Are you Cambodian តើអ្នកឯងជាជនជាតិកម្ពុជាឬ Are you Cambodian តើអ្នកឯងជាជនជាតិកម្ពុជាឬបាន James គេថា Yes ខ្ញុំគឺជាជនជាតិកម្ពុជា James គេថាខ្ញុំគឺជាជនជាតិកម្ពុជាហើយបាន Lisa គេថា Where are you from ណា Where are you from តើអ្នកឯងមកពីប្រទេសណាឬក៏អ្នកឯងមកពីណា Where are you from តើអ្នកឯងមកពីប្រទេសណាJames គេថា I'm from Cambodia ណា I'm from Cambodia ខ្ញុំមកពីប្រទេសកម្ពុជាណាខ្ញុំមកពីប្រទេសកម្ពុជាបាន Lisa ថា Nice to meet you ណា Nice to meet you រីករាយណាស់ដែលបានស្គាល់អ្នកពាក្យថា Nice to meet you ប្រែថារីករាយណាស់ដែលបានស្គាល់អ្នកណាបាន James ថា Nice to meet you too ណា Nice to meet you tooខ្ញុំក៏រីករាយដែរដែលបានជួបអ្នកឬក៏រីករាយដែរដែលបានស្គាល់អ្នក Nice to meet you ណាបាទអូខេតោះហើយបាន Marie គេនិយាយថា Excuse me are you American Excuse me are you American Marie គេនិយាយថា Excuse me អត់ទៅបាទ Are you American តើលោកគឺជាជនជាតិអាមេរិកឬ Excuse me are you American អត់ទៅបាទតើលោកគឺជាជនជាតិអាមេរិកឬបាន Robert គេថា No ទេខ្ញុំមិនមែនជាជនជាតិអាមេរិកទេ No ទេខ្ញុំមិនមែនជាជនជាតិអាមេរិកទេបាន Mary គេថា Do you speak English Do you speak English បងប្អូនចេះហើយពាក្យថា Do you speak English មានន័យតើអ្នកចេះនិយាយភាសាអង់គ្លេសទេបាន Robert គេថា A little but not very well A little but not very wellចេះតិចតួចដែរប៉ុន្តែនិយាយមិនសូវពូកែទេ not very well និយាយអត់សូវបានល្អឬក៏និយាយមិនសូវពូកែណា a little អូតិចតួច but not very well ប៉ុន្តែនិយាយអត់បានល្អអីណាទេបាន Mary គេថា how long have you been here ណា how long have you been here តើអ្នកមកនៅទីនេះនឹងអស់រយៈពេលយូរប៉ុណ្ណាហើយ how long have you been here តើអ្នកមកនៅទីនេះនឹងអស់រយៈពេលយូរប៉ុណ្ណាហើយបាន Robert គេថា 2 months ណា 2 months អូ2ខែហើយ 2 months 2ខែហើយបាទបាន Marie គេថា What do you do for work ណា Marie គេសួរថា
what do you do for work តើឯងរងថ្ងៃហ្នឹងប្រកបកិច្ចការងារអីណា what do you do for work តើរងថ្ងៃហ្នឹងឯងធ្វើការអីឬក៏ប្រកបកិច្ចការងារអីបាន Robert គេថា I'm a student how about you ណា I'm a student how about you អូរងថ្ងៃនេះខ្ញុំគឺជានិស្សិតណា I'm a student ខ្ញុំគឺជានិស្សិត how about you ចុះលោកវិញធ្វើការងារអីដែរបាន Marie គេថា I'm a student too ណា I'm a student too ខ្ញុំក៏ជានិស្សិតដែរតើណា I'm a student too ខ្ញុំក៏ជានិស្សិតដែរតើបានឥឡូវពាក្យ join ម្ដងណា join និយាយថា excuse me what's your name ណា excuse me what's your name អត់ទៅបាតតើលោកឈ្មោះអ្វីដែរបើយើងសួរទៅខាងស្ត្រីសួរទៅមនុស្សដែលយើងពេញចិត្ត excuse me what's your name យើងចង់ញ៉ែញ៉ង់គេអត់ទៅនៅនាងតើនៅនាងឈ្មោះអីដែរអញ្ចឹងទៅណា excuse me what's your name អត់ទៅតើលោកឈ្មោះអីដែរបាន Jessica គេថា my name is Jessica what's yours ណា my name is Jessica what's yours ឈ្មោះរបស់ខ្ញុំឈ្មោះ Jessica what's yours ចុះឈ្មោះរបស់លោកវិញ yours នេះគឺគេឲ្យឈ្មោះថាប្រភេទនៃយើងនិយាយថាសព្វនាមកម្មសិទ្ធិណាបងប្អូនបាទ pronoun ណា possessive pronoun ណាសព្វនាមកម្មសិទ្ធិអញ្ចឹងអត់ចាំបាច់ដាក់ what is your name នេះទៀតទេ what's your ប្រែថាចុះឈ្មោះរបស់លោកឈ្មោះអីដែរបាទបាន join គេថា I'm join ឬក៏ join ឈ្មោះរបស់ខ្ញុំគឺ join ណា join ហ្នឹងគឺឈ្មោះ join Jessica ថា you speak English very well Jessica គេសរសើរណា you speak English very well អូបងឯងនិយាយភាសាអង់គ្លេសបានល្អមែនតើនិយាយបានព្រោះមែនតើណា you speak English very well បាទបាន join គេថា thank you អរគុណច្រើនបាទអូខេ Jessica ថា do you know what time is it ណា Jessica គេសួរថា do you know what time is it Jessica សួរ join ថាបងឯងដឹងអត់ថាឥឡូវនេះម៉ោងប៉ុន្មានឥឡូវនេះម៉ោងប៉ុន្មានបានដាក់លេខាជាមួយមកជាមួយ Do you know what time is it តើបងឯងដឹងទេថាឥឡូវនេះម៉ោងប៉ុន្មានហើយបានចង់និយាយថា Sure it's 5អូប្រកាសណាឥឡូវនេះម៉ោង5ហើយ it's 5ឥឡូវនេះម៉ោង5ហើយបានជ័យសេកាគេថា What did you say បងឯងថាម៉េច What did you say តើបងឯងថាម៉េចណាចង់គេថា I said it's 5អូខ្ញុំនិយាយថាឥឡូវដល់ម៉ោង5ហើយណា I said it's 5ខ្ញុំនិយាយថាឥឡូវនេះវាម៉ោង5ហើយបាន Jessica ថា thanks អរគុណលោកច្រើនណាអរគុណលោក John ច្រើនណាបាន you join ថា you are welcome ណា you are welcome មានន័យថាអូអ្នកឯងមិនអីទេឬក៏បាទមិនអីទេ clear ក្នុងភាសាអង់គ្លេសពាក់ព័ន្ធជាមួយនឹងការសន្ទនាសួររកទីតាំងមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ